ជម្រាបសួរបងប្អូនជាទីគោរពនិងជាទីមេត្រីវិលប្រជុំគ្នាសាជាថ្មីតែប្រធានបទរបស់យើងមុនតែអំពីនោះយើងនិយាយអំពីការធ្វើគម្រោងតែងថ្ងៃនេះយើងនឹងធ្វើការសេចក្តីអត្ថាធិប្បាយរបស់ប្រធានយើងដែលមានប្រធានមួយលើកឡើងថាចំណេះវិជ្ជាគឺជាយានឈានទៅរកភាពជោគជ័យចូលបញ្យល់ដោយឧទាហរណ៍ក្នុងសង្គមនិងអក្សរសិល្ប៍បញ្ជាក់ឲ្យបានក្បោះក្បាយចាអញ្ចឹងយើងតពីវគ្គមុនណាអញ្ចឹងមុននឹងចូលធ្វើការបកស្រាយសូមបងប្អូនកុំភ្លេចជួយចុច Subscribe នៅ Channel YouTube យើងម្នាក់មួយមកដើម្បីទទួលបានប្រធានតែងសេចក្តីថ្មីដែលបងប្អូនមិនបានធ្លាប់ឃើញឬក៏ធ្លាប់ធ្វើពីមុនមកចាអញ្ចឹងយើងចូលការបកស្រាយតែម្ដងទៅសេចក្តីអត្ថាធិប្បាយអញ្ចឹងយើងចូលលំនាំបញ្ហាក្នុងសេចក្តីផ្ដើមចានៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់មនុស្សយើងម្នាក់ៗតែងតែស្វែងរកនៅសេចក្តីសុខសប្បាយរីកចម្រើនប្រកបដោយចំណេះដឹងនោះបានស្ថិតនៅក្នុងខ្លួនមនុស្សយើងគ្រប់វ័យគ្រប់សិទ្ធិវណ្ណៈដោយមិនបានប្រកាន់យកពុយសាសពណ៌សម្បុរអ្វីឡើយជាពិសេសយុវជនខ្មែរដែលកំពុងស្វែងរកចំណេះដឹងនៅតាមបណ្ដាសាលារៀនបានជួយចម្លងពួកគេកុំឲ្យជួបភាពលំបាកវេទនាដោយសារភាពងងខ្លៅគ្មានចំណេះវិជ្ជាអាស្រ័យហេតុនេះហើយទើបមានទស្សនៈមួយឬក៏មានប្រធានបទមួយបានលើកឡើងថាចំណេះវិជ្ជាយានឈានទៅរកភាពជោគជ័យចាយើងបកស្រាយលំនាំហើយយើងចូលចំណងគឺបានលើកប្រធាននៅក្នុងអភ័ន្តរសញ្ញាបណ្ដាវិញហើយបន្ទាប់មកយើងចូលចំណុចទី3គឺចំណោទបញ្ហាយើងចោលសួរបែបប្រធានបញ្យលណាយើងត្រូវចុះបន្ទាត់មួយយើងចុះ2ណាចុះលើកន្លែងលំនាំមួយនិងចំណោទមួយទៀតទាំង2ណាតើប្រធានខាងលើនេះមានអត្ថន័យយ៉ាងណាខ្លះចាបន្ទាប់មកទៀតយើងចូលតួសេចក្តីអញ្ចឹងយើងចូលតួសេចក្តីរបស់យើងគឺមាន5ចំណុចយើងគ្នាភ្ជាប់សេចក្តីអញ្ចឹងកន្លែងនេះយើងបងប្អូនត្រូវចូលបន្ទាត់មួយណាដើម្បីជាជំនួយដល់ការបកស្រាយប្រធានបទខាងលើនេះយើងក៏បីយល់ន័យនៃពាក្យកលើដូចជាពាក្យអីចំណេះវិជ្ជាពាក្យយាននិងពាក្យជោគជ័យចាជាមុនសិនអញ្ចឹងចំណុចនេះយើងចូលកន្លែងបញ្យលពាក្យណាអញ្ចឹងបញ្យលពាក្យយើងមាន3ចំណេះវិជ្ជាយាននិងជោគជ័យអញ្ចឹងដំបូងយើងនិយាយបញ្យលពាក្យចំណេះវិជ្ជាគឺបានសេចក្តីថាគឺជាការដឹងច្បាស់នៅវិធីផ្សេងរីឯយានគឺជាគ្រឿងដឹកនាំគ្រឿងនាំបន្ទុកទៅមកគ្រឿងសម្រាប់ជិះដូចជាអីរទេះរថទូកជាដើមចំណែកឯពាក្យជោគជ័យបានន័យថាសេចក្តីសម្រេចសមប្រកបដោយសុខសប្បាយសុខស្រួលជាអាដូច្នេះយើងបញ្យល់ពាក្យហើយយើងចូលបញ្យល់នៃប្រធានចំណុចទី3អញ្ចឹងយើងយកន័យរបស់ពាក្យកន្លឹះរបស់យើងមកយើងបញ្ចូលគ្នាដូច្នេះន័យរបស់ប្រធានខាងលើនេះមានន័យថាចំណេះវិជ្ជាគឺជាគ្រឿងឬក៏ឧបករណ៍ចម្លងមនុស្សទាំងឡាយឲ្យជៀសផុតពីសេចក្តីលំបាកវេទនាទាំងផ្លូវកាយវាចានិងចិត្តបន្តទៀតយើងចូលចំណុចទី4គឺបកស្រាយចាបកស្រាយយើងចូលបន្តមួយទៀតណាអញ្ចឹងជាការពិតណាស់នៅក្នុងសង្គមរស់នៅប្រចាំថ្ងៃចំណេះវិជ្ជាបានធ្វើឲ្យមនុស្សអាចស្វែងរកនៅការងារល្អៗដើម្បីជួយក្រុមគ្រួសាររបស់ពួកគេរស់នៅបានសុខស្រួលនិងមានកេរ្តិ៍ឈ្មោះនិងសង្គមជាតិមានការអភិវឌ្ឍចំណេះវិជ្ជាបានជួយឲ្យមនុស្សជួបតែសេចក្តីសុខសប្បាយរីករាយនៅក្នុងជីវិតដោយមិនមានទុក្ខភ័យសេចក្តីទុក្ខព្រួយនិងសង្គមមិនមានភាពអនាធិបតេយ្យគ្មានច្បាប់ទម្លាប់គ្មានអំពើចោរកម្មផ្សេងដូចជាការលួចឆក់ប្លន់និងចាប់ចម្រិតជាដើមចាបន្តមកយើងចូលធ្វើការយកគំនិតសំខាន់ដែលតើទៅនឹងសង្គមរបស់យើងចាអញ្ចឹងយ៉ាងណាវិញបើយើងក៏លែងទៅមើលនៅក្នុងសង្គមយើងសប្តាហ៍នេះយើងឃើញថាចំណេះវិជ្ជាបានធ្វើឲ្យមនុស្សរស់នៅប្រកបដោយភាពសុខសាន្តនិងមានកិត្តិយសល្បីល្បាញឬទៅសុខសាយហើយត្រូវបានគេយកជាគំរូនៅក្នុងសង្គមតួយ៉ាងដូចជាព្រះបាទសម្ដេចសង្ឃរាជជួនណាតទ្រង់គឺជាអ្នកប្រាជ្ញមួយរូបដែលមានចំណេះដឹងច្រើនទាំងខាងប្រជៈនិងអនាចក្រជាពិសេសជានេះទៅទៀតទ្រង់បានចងក្រងបទចម្រៀងភ្លេងជាតិដើម្បីទុកឲ្យប្រជាជនខ្មែរទូទាំងប្រទេសបានគ្រប់និងច្រៀងមិនតែប៉ុណ្ណោះទ្រង់ក៏បានបន្សល់ទុកនៅឯកសារដែលជាវចនានុក្រមខ្មែរដែលបានលាយអក្សរខ្មែរបាលីនិងសំស្ក្រឹតខ្លះដែលទុកឲ្យអ្នកសិក្សាស្រាវជ្រាវចំនួនក្រោយបានមើលសិក្សាបន្តមកដល់សពថ្ងៃនេះចាស្នាដៃទាំងនេះក៏បានបន្សល់ទុកជាយានចម្លងដល់មនុស្សដែល
trong che trong đằng có đôi chi mình đừng nguồn khá lớn ở chiếc pot vì sự đây tục bị tình ý rừng ông bự bà tương lai đại ban chụp lùm bà nơi không cha chỉ vật sna đại nu của ban bằng hai nơi phiệp chụp chơi nơi phiệp là bài bỏ trung đại ban mình sáu tục nơi cây mua sum rau sinh cùng chiết tiang mùi bên thiên cứ bờ bát sum nai say hạ nụ trung có chiếc sắt mì ong đại miền trong này vị trí chỉ tràn tiang pizza chiết nơi ăn trạ chiết rồi hốt đờ thư ca to tăng nơi tiên ti ai kiri phiệp piประเทศบารังนังปุอาณานิคมมวยจำนวนทั่วประเทศชนรุ่นในพอดปีระบบจีชวนระบบปุอาณานิคมจังนู้จะประตอบมาอยู่โจยังเรื่องปีปัญหาประวัติศาสตร์ว่ายังก็เลยแต่มือขนมประวัติศาสตร์ของบ้านบางฮายองปีแบบสมตัวคือเป็นอย่างอันตรทีวีได้มีรูปสมบัติสะอาดและมีจุดในดังเชื่อเฉลี่ยให้ตรงกับบ้านยังจุดในวิจีแต่นู้เมื่อโรงเรียนดอลประเทศนุเรียนในมณฑลขนมแหวงให้ตรงกับบ้านบัญชีเอาไอเกสถาปนาสลารินมันตีเป็ดมวยจุ่มนู้นขนมกาช่วยดอลประเทศนุเรียนจากกรณีบ่ยังพออนจังเลือกปีประวัติศาสตร์ยังมีตัวอังนาหรือก็ปนิมสนายอังนาได้มีจุดในวิจีประวัติในดับบ้านนะจ้ะอะไรนี้ยืเลือกปีปัญหาขนมสอสบ่ยังเป็นอย่างนั้นมันในขนมสนาได้อสอสก็บ้านบางฮายพองได้ตามระยะอัตบอดขนมใส่เรื่องสุภาพได้จีสนาได้ดอลอวิสดระบบในญี่ปุ่นชัวรังกิมบ้านบางฮายในจุดในวิจีระบบตัวองสุภาพในนารินได้บ้านเดินสดรหดปลองจบตั้งปีนี้ตรงจำปุกตีปรับใบขนมใส่เรื่องในปีดาสุภาพบ้านจะเชนปีเตะลูกอัตบดเสนาแต่งยุบอัตริดสำหรับเติร์ดพมทมโดยมันมีตรกสมบัติจุกลุ้นสุภาพดาดอเพลมีสกศพสุภาพบ้านบรรเจธาขยมบ้านมีนจุดไหนดังบันเตนตุ้ยดังสมจุยลมหายกำลังลุกตุ่มรวมตายขยมบ้านบานสบายปีตุกหนึ่งเลียลูกตลับเติร์สกบินไม่สกศพบ้านปูโซซาปรัญญาทลาระบบสมีทำไมนี้มันเจดดัดจุนหมดอันสมานทาจุนซีจิมนึอาวาไซเอาดอลอันเพิ่มอันเดิมจิมวยอันปรองจับบรรจุคลุ้นเอาเวียเตยจะไหวสกไอเลยมาคืนเจ้าท้าเวียจิมนึอเมียนจุดในพิชีจราเมียนกิริยาออัดมือบ้านดังในใจได้เอาไว้ไว้เมียนเปียปีรุณามวยบันเทิงในขนมเรื่องสมเนโบราณกับบ้านบางฮันจุดในดังระบบนี้สมตามระยะการอ่านกระแสเสียเพิ่มปุไปนี่ตุ่มเงินตุ่มรวมฉบับกรอมเซมเซยให้กวนเยอะจุดในวิจีตัดดอกไม้ขนมการต่อสู้มาเตะจิมวยหนึ่งจะไหวได้จีเจอตะการล้านคล้วนได้บานเก่งประวันเป่าการนี้ตรังเคลียดโลกเอาขนมจำในมุกไทยซานสัญญาเตรียมหมอกดอกมวยกุหลาบขยมจำดอสาธิสไลใต้โลกมันเกิดขยมจำยึดทุกการเมียนมองเมียนเปลเมียนเพเดียจุนโลกเมื่อมันตีกาหายทุกการขนมริจกาจับมันแมนบางประคายความปรึกงี้บักลานจุนเกสีพักโดยตีขยมทุกตามฉบับบาลูกเจฉบับหายบามันกรุบมุกตายยืงตัวตายแต่ก็เวทนีจีนอย่างนั้นมันในขนมเรื่องเมฆบัดดวงจันทร์ได้จิตนาได้ระบบโลกที่จะหูดกับบ้านบางฮันตุงองบุพันมีนจุดในวิชีจานเตียงพิซาชีตหนึ่งอันตรชีตคือพิซาไทยหนึ่งพิซาเวียดนามให้จงบรรจับกอดกับบ้านคล้ายจีนญี่ปุ่นตายกำนาบมวยรูปขนมสมาคมพองได้จะจังยืนเลือกมาคือมีปัญหาสังคมประวัติศาสตร์หนึ่งขนมสันไดอักษรจ้าอะไรยืนโจสลับสกัดจังสลับสกัดมากยืนบานเคยทาประเทศทางเลือนี้ปัจจิมินนี้ตุลุมตุลีครั้งนะขนมกาช่วยดัดเตือนการรำดับจมูกมันกรุบลูกกรุบสุดตัวบรรณะแต่เอาไอ้บ้านดังกันแต่ฉบับล้วนดังยุลปีดุมไหลในจุดในวิชีได้จีเย็นจุ่มลำนึกอ้อยพอดปีเพียบดวงครั้งในปีจูบการลงบาเวทนีเซ็งเมื่อจีมนุษย์ดำเนินการโยนดังเชียงบุญแจกเกิดดังถือเอาชีวเพียบออกภาษาเชียงบุญนั่นคือสังคมก็มีสเตอร์เพียบอมีสันติเพียบมันมีอำเภอจอร์กัมเซนเซนจีลูชอพลอนได้บรรดาเอาสังคมสอบเปิมดังนอมไอมีนบอลมือดอกคลูดจ้ะพอต้องมายืนโจจุดไหนตีใบทมคือบรรจับสิ่งใดยังยืนวีดำไหลประเทศจ้ะยังยืนโจตัวไม่มาชลองตามการบอกสายประเทศขังเลยนี้มีนัดในอย่างเชื่อได้บางบางฮันอำปีจุดไหนไปชี้ได้ชี้ยืนจุ่มลอมนึกพอดอมปีตุกอาวิชีหนึ่งอบรมเอาบิดาบิดาแต่งออกนี้เยอะจัดตุกดา
ចំពោះចំណេះវិជ្ជាដែលជួយមនុស្សឲ្យផុតពីសេចក្តីលំបាកទន្ទឹមនឹងនេះក្នុងនាមយើងជាអ្នកសិក្សាមួយរូបចំណេះវិជ្ជាពិតជាជួយខ្លួនយើងក៏ដូចជាក្រុមគ្រួសារជួបតែសុភមង្គលនិងបានធ្វើឲ្យសង្គមមានការរីកចម្រើនមានជីវភាពរស់នៅបានធូរធារជាងមុននិងមានការងារល្អហើយយ៉ាងចំណេះវិជ្ជាទាំងនោះមកដាក់នៅក្នុងខ្លួនដើម្បីជាទ្រព្យមួយដែលជួយចម្លងមនុស្សឲ្យយើងមានជីវភាពធូរធារល្អប្រសើរជាងមុននិងបំបត្តិភាពងងខ្លៅនៅលើខ្លួនយើងគ្រប់រូបដូច្នេះការបកស្រាយរបស់នាងខ្ញុំបានតែប៉ុណ្ណេះហើយជួបគ្នានៅវីដេអូថ្មីប្រធានបទតែសេចក្តីថ្មីហើយកុំភ្លេចជួយចុច Subscribe ដើម្បីបានទទួលនៅចំណេះដឹងថ្មីទាក់ទងទៅតាប្រធានតែសេចក្តីរបស់យើងជួបគ្នានៅវីដេអូថ្មីសូមអរគុណសូមជម្រាបលា